ស្ថានភាពរបស់សកម្មជនគណៈប្រជាងខេត្តស្វាយរៀងគឺលោកញ៉ែមវៀនអាចប្រឈមនឹងគ្រោះថ្នាក់ដល់អាយុជីវិតដោយសារอาการរបួសធ្ងន់ធ្ងរក្រោយពេលអាညာថោកពុនធនីកាបានបានដោះស្រាយអ្នកជាប់ឃុំដោយគ្នាវាយតតធាក់លោកនៅក្នុងពន្ធនាគារត្រពាំង plong កាលពីពេលថ្មីៗនេះបាទគ្រូសានិងមេធាវីរបស់ជនរងគ្រោះរួមទាំងមន្ត្រីអង្គការសង្គមស៊ីវិលផងទៀមទាអាညာថោកពុនធនីកាទទួលខុសត្រូវរឿងនេះបាទសំលោកនាងស្ដាប់សេចក្តីរាយការណ៍រឿងនេះរបស់អ្នកស្រីសុជីវិដោយតទៅ រដ្ឋសកម្មជនគណៈបកប្រឆាំងខេត្តស្វាយរៀងលោកញ៉ែមវៀនដែលរងការវាយដំបំណ្ដាលដោយទម្លាក់ខ្លួនឈឺនៅក្នុងពុនធនគារត្រពាំងផ្លុងខេត្តត្បូងឃ្មុំព្រួយបារម្ភពីសុខភាពនិងស្ថានភាពរបស់ប្តីជាខ្លាំងនិងស្នើឲ្យអាជ្ញាធរពុនធនគារបញ្ជូនប្តីទៅព្យាបាលរបួសនៅមន្ទីរពេទ្យខាងក្រៅពុនធនគារប្រពន្ធលោកញ៉ែមវៀនក៏ទៅជុំរដ្ឋាភិបាលនិងតុលាការទម្លាក់ចោលបាត់ចោតឲ្យដោះលែងប្តីនឹងសកម្មជននយោបាយទាំងអស់ពីពុនធនគារ អមមានសារីភិបដើម្បីឲ្យពួកគាត់បានត្រឡប់ទៅជួបជុំក្រុមគ្រួសារឡើងវិញពីព្រោះការប្រតប្រាសសមាជិកគ្រួសារជាង2ឆ្នាំដោយគ្មានកំហោះនឹងការប្រើអង្ពើហឹងសាសនៅក្នុងពលធនីកានេះគឺជាការបង្កើតភាពជួយចាប់បន្ថែមទៀតនិងមិនអាចទទួលយកបានឡើយប្រពន្ធសក្កមជុនគណៈប៉ប្រឆាំងនៅខេត្តស្វាយរៀងលោកញ៉ែមវៀនគឺលោកស្រីពៅសរ៉នប្រាពវិទ្យុអាស៊ីសេរីនៅថ្ងៃទី30ខែសីហាថា លោកស្រីមើលប្តីសឹងតែមិនស្គាល់ពេលចូលសួរសកតុកកាលពីថ្ងៃទី29ខែសីហាដោយសារថ្មីថ្មីនេះប្តីលោកស្រីត្រូវគេវាយដំនៅក្នុងពន្ធនាគារត្រពាំង plong បណ្ដាលឲ្យរបួសធ្ងន់រហូតដល់ដើរកាន់ឈឺច្រត់និងមានស្នាមជួមលើផ្ទៃមុខហើមនិងឈឺចាប់ពេញខ្លួនជាពិសេសមានឈាមហូរតាមត្រជាកលោកស្រីបើសរនឲ្យដឹងទៀតថាករណីអង្គើហឹងសានេះប្តីរបស់លោកស្រីមិនហ៊ានប្រាប់គ្រូសាឲ្យដឹងពីជនប្រព្រឹត្តនោះឡើយ ពីប្រុសគាត់ភ័យខ្លាចគេធ្វើបាបសារជាថ្មីម្ដងទៀតប្រពន្ធសកម្មជនបកប្រឆាំងរូបនេះថាឲ្យໄວដែលលោកស្រីតក់ slot បំផុតនោះគឺពេលដែលប្តីហាក់ដូចជាផ្ដាំផ្ញើពាកសម្ណីចុងក្រោយឲ្យគ្រួសារបានដឹងមុនគណៈស្ថានភិបរបួសប្រជុំនិងគ្រូថ្នាក់ដល់អាយុជីវិតទោះយ៉ាងណាលោកស្រីចាត់តុកអង្គើហឹងសានេះគឺជាអង្គើប្រៃផ្សៃមិនអាចទទួលយកបានឡើយសម្រាប់សកម្មជននយោបាយដែល slot ត្រង់តស៊ូនៅក្នុងសង្គម តែខ្ញុំយំផងខ្ញុំនិយាយនឹងផងឱ្យគាត់ស្តាប់បានដល់ពីជាម្ខាងតែពីជាម្ខាងថាអត់មានលើសអីទេតែឥឡូវគាត់សូមពេទ្យជាបាននឹងគេអោយជាបានជាខ្ញុំមិនដឹងដល់ថ្នាក់នឹងសាស្ត្រធម៌គាត់នឹងខ្ញុំទទួលយំបាននេះទេធ្ងន់ធ្ងរខ្លាំងណាស់មែនទែនខ្លាំងបំផុតស្រុកខ្មែរមានរោគអីប្រហែលចំណាយមេធាវីការពីក្តីសកម្មជនគណៈបពប្រឆាំងលោកសំសកុង លោកប្រះមិឈូអាស៊ីសេរីថាកូនក្តីរបស់លោក៣នាក់ក្នុងចំណោម១៤នាក់ត្រូវបានអ្នកជាប់ឃុំដូចគ្នាវាធ្វើបាបនៅក្នុងពុណ្ណធនគារត្រពាំង plong ក្នុងនោះលោកញ៉ាមមានទៅទទួលរងការវាយដំធ្ងន់ធ្ងរជាងគេលោកលើកឡើងថាករណីនេះគឺជាកំហុសរបស់មន្ត្រីពុណ្ណធនគារដែលបណ្ដោយឲ្យមានករណីអំពើហិង្សាទៅលើអ្នកជាប់ឃុំស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនដែលធ្វើឲ្យប៉ះពាល់ទៅដល់សិទ្ធិនិងជាកាសដាក់សម្ពាធលើកូនក្តីរបស់លោកបន្ថែមទៀតលោកសំសកុងបញ្ជាក់ថា លោកមិនតន់សម្ដេចដាក់ពាក្យបដិងចំពោះជួនប្រព្រឹត្តល្មើសនៅឡាយទេព្រោះកូនក្ដីរបស់លោកនៅមានការភ័យខ្លាចដោយពួកគេយល់ថានឹងមិនទទួលបានយុត្តិធម៌និងខ្លាចមានការសងសឹកជាដើមទូយ៉ាងណាលោកថាលោកនឹងព្យាយាមពីគ្រូយុបលពីសិទ្ធិនិងផ្លូវច្បាប់ជាមួយកូនក្ដីត ongoing ទៅទៀតគំរងមួយនៃការប្រឆាំងសារបន្ថែមទៅលើតំនឹងទុះទៅលើពួកគាត់ហានទៀតហើយក៏ជាការរំលោភសិទ្ធិអានធនធម៌ទៅដល់អ្នកច្បាប់ឃុំដែលគាត់ ពកគាត់ជាប់ឃុំត្រូវបានទទួលក្នុងការជួយចាប់មួយហើយប៉ុន្តែថែមនឹងអំពើរងសាថែមទៀតកាលពីថ្ងៃទី21ខែសីហាអាជ្ញាធរពន្ធនាគារបានផ្ទេសកម្មជនកណបកសង្គ្រោះជាតិចំនួន14នាក់ពីពន្ធនាគារប្រៃសໍក្នុងរាជធានីភ្នំពេញទៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃុំជាប់ព្រំដែនវៀតណាមក្នុងចំណោមនោះសកម្មជន3នាក់រួមមានលោកកៅថៃលោកជុំច័ន្ទនិងលោកញ៉ែមមានត្រូវបានអាជ្ញាធរពន្ធនាគារបណ្តើរបណ្តោយ ឲ្យក្រុមបងធំជាប់ឃុំដូចគ្នាវាជាប់ធាក់ដោយសេរីក្នុងពុនធនគាត្រពាំង plong បណ្ដាលឲ្យរបបធ្ងន់ធ្ងរក្រុមគរសាសជំនជាប់ឃុំចាត់ទុកករណីនេះថាជាការដាក់ទណ្ឌកម្មនិងជាការធ្វើទុកបុកម្នេញផ្នែកនយោបាយដែលធ្វើឲ្យពួកគាត់កាន់តែឈឺចាប់ថែមទៀតវទ្យុអាស៊ីសេរីមិនអាចធានាแนะនាំពីអគ្គនាយកយុតិធានពុនធនគាលោកលុតសាវណ្ណាដើម្បីបញ្ជាក់ជំវិញរឿងនេះបានទេនៅថ្ងៃទី30ខែសីហា រហូតមកដល់ពេលនេះអាញាធរពុនធនីគានៅមិនទាន់បញ្ هاء លទ្ធផលនៃការស្រាវជ្រាវដោយដំឡាភៀបដើម្បីយកជនណៃដាល់និងអ្នកពាកព័ន្ធមកទទួលខុសត្រូវនៅឡើយទេ។ជុំវិញរឿងនេះអ្នកនាំពាក្យសមាគមការពីសិទ្ធិមនុស្សអត60លោកសឹងសែនករណណាមានប្រសាសន៍ថាពុនធនីគាមិនមែនជាទីកន្លែងសម្រាប់ប្រព្រឹត្តអំពើតិរណកម្មអមនុស្សធម៌លើរូបរាងកាយជនជាប់ឃុំណាមានអ្នកនោះទេលោកយុលថាប្រសិនបាជនរងគ្រោះមិនហ៊ានផ្តល់ព័ត៌មានឲ្យគ្រូសា បន្ទាយពួកគេគួរតែពិភាក្សាជាមួយមេទេវីកាពីក្ដីដាក់ពាក្យបណ្ដឹងតាមនីតិវិធីលោកសង្កេតករោណាថាអញ្ញាធរពុនធនីគាត្រូវទទួលខុសត្រូវនៅក្នុងរឿងនេះដោយបើកការស៊ើបអង្កេតដោយបានត្រឹមត្រូវដើម្បីចាត់វិធានការលុចជន់បង្កហិង្សានិងកំឲ្យអំពើបែបនេះកើតឡើងនៅក្នុងពុនធនីគាទៀត ចំណុចនេះគឺជាការបន្ថែមទៅលើការវិសុនកន្លងមកហើយវាជារូបភាពមួយកាន់តែបង្ហាញក្នុងឆាកអន្តរជាតិកាន់តែក្រក់ទៅយើងកាន់តែមានការប្រួយបារំក្នុងនាមយើងជាពលរដ្ឋខ្មែរម្នាក់រូបយើងអត់ចង់ឃើញកម្ពុជាយើងនៅក្នុងស្ថានភាពនៃការរំលោភសិទ្ធិមនុស្សហើយនិងសិទ្ធិនយោបាយនេះនៅតែបន្តធ្លាក់ចុះទេលោកញ៉ែមមានអាយុ68ឆ្នាំគឺជាសមាជិកគណៈកម្មាធិការប្រតិបត្តិនៃគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀង ក្រៅមានការរំលាយគណៈបកប្រឆាំងកាលពីឆ្នាំ2017លោកកណ្តោចជាសកម្មជនផ្សេងទៀតដែរបានរត់ភៀសខ្លួនទៅប្រទេសថៃមួយរយៈដើម្បីកិច្ចเวសពីការធ្វើតុកបុកមនិញពីសំណាក់មន្ត្រីរបស់គណៈបកកាន់អំណាចទូម្បីជាស្ថានភាពនយោបាយរដ្ឋបិតក៏ដោយក៏លោកនៅតែបន្តសកម្មភាពនយោបាយជាមួយគណៈបកប្រឆាំងរហូតដល់អាជ្ញាធរខេត្តស្វាយរៀងចាប់ខ្លួនដោយសារតែលោកគាំទ្រដំណើរវិលជុលស្រុកវិញរបស់លោកសំរិទ្ធីកាលពីខែវិច្ឆិកាឆ្នាំ2019 ត so ាមលោកមានសរិភពវិញនៅក្រៅព្រឹត្តិការណ៍ពេលនោះលោកញ៉ែមមានត្រូវបានអាជ្ញាធរចាប់ខ្លួនម្ដងទៀតកាលពីដើមខែសីហាឆ្នាំ2020តឡការរដ្ឋាភិបាលភ្នំពេញបានបដណ្ណធានទោសលោកដាក់ពន្ធនាគារចំនួន5ឆ្នាំពីបទរួមគំនិតក្បត់គ្រួសារលោកញ៉ែមមានថ្កោលទោសចំពោះអង្គហ៊ុនសាលើប្តីឲ្យលោកស្រីគ្រឿងជួបជាមួយមេទេវីកាពីក្ដីពីភិបាក្សាពីផ្លូវច្បាប់ដើម្បីដាក់ពាក្យប្តឹងស្វែងរកយុត្តិធម៌ជូនប្តីនៅក្នុងពេលឆាប់ឆាប់នេះបើទោះបីជាលោកស្រីគ្មានជំនឿ នឹងរោគយុទ្ធតិធោះឲ្យសកម្មជុននយោបាយទាំងនោះបានក៏ដោយនេះខ្ញុំសុជីវីវិទ្យុអាជីសេរីពីរដ្ឋធានី Washington